ជំរាបសួរអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាកំពុងតែជួបនៅបញ្ហាបែបនេះឬក៏បញ្ហាបែបនេះឬក៏បញ្ហាបែបនេះអញ្ចឹងដល់ពេលនេះបញ្ហាទាំងអស់នេះនឹងត្រូវបានដោះស្រាយនៅក្នុងវីដេអូនេះតោះកុំភ្លេចចូលរួមតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាអូខេសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំសាជាថ្មីយើងថ្ងៃនេះផងដែរខ្ញុំមានរបស់ថ្មីដើម្បីបង្ហាញដល់អ្នកទាំងអស់គ្នាទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធីក្នុងការ activate លើ Windows និង Microsoft Office ជាដើមអញ្ចឹងគឺលើកនេះគឺវាខុសពីអាមុនត្រង់ថាវាមានប្រសិទ្ធភាពខ្ពស់ជាងមុនទ្វេដងតែម្ដងអញ្ចឹងដើម្បីធ្វើការក្រេក Windows ក៏ដូចជា Microsoft Office បានគឺអ្នកទាំងអស់គ្នាត្រូវធ្វើការចុច join នៅ link Telegram របស់ខ្ញុំខាងក្រោមដែលខ្ញុំដាក់នៅខាងក្រោម description នេះដើម្បីចូលទៅមើលវីដេអូពេញនៅក្នុង channel Telegram របស់យើងខ្ញុំតាមពិតទៅវីដេអូគឺខ្ញុំត្រៀមបង្កើតឡើងដើម្បីផុសចូលក្នុង YouTube របស់ខ្ញុំទេក៏ប៉ុន្តែដោយសារតែតាក់ទងទៅនឹងបញ្ហាក្រេកWindows ក៏ដូចជា Office ហ្នឹងគឺវាប៉ះពាល់ទៅលើ policy របស់ YouTube អញ្ចឹងវា YouTube បានធ្វើការ remove វីដេអូខ្ញុំចោលអញ្ចឹងណាអញ្ចឹងខ្ញុំអត់មានវិធីអីត្រូវដោះស្រាយទេបើសិនជាមិនចង់ឲ្យ YouTube វា remove លុះត្រាតែខ្ញុំលុបចំណុចមួយចំនួនដែលតាក់ទងនឹងវីដេអូហ្នឹងអញ្ចឹងបើលុបទៅវាធ្វើឲ្យដាច់ពីវិធីនឹងឬក៏ការប្រើប្រាស់នៃកម្មវិធីហ្នឹងអញ្ចឹងអត់អាចកាត់បានទេអញ្ចឹងមានតែវិធីមួយនឹងឯងដែលអាចជួយឲ្យអ្នកទាំងអស់គ្នាមើលវីដេអូបានពេញហើយធ្វើតាមកុំឲ្យខុសអញ្ចឹងកុំឲ្យខាតពេលវេលាយូរអ្នកទាំងអស់គ្នាអាចចូលទៅតាមដានទស្សនានៅក្នុង channel Telegram របស់ខ្ញុំទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាកុំភ្លេចធ្វើការ comment លទ្ធផលរបស់អ្នកទាំងអស់គ្នានៅក្នុងវីដេអូខាងក្រោមផងដើម្បីឲ្យខ្ញុំបានដឹងនិងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូបន្តទៀតបើសិនជាមានចម្ងល់ផ្សេងៗកុំភ្លេចធ្វើការតាក់ទងមកខ្ញុំតាម Telegram ដែលមាននៅក្នុង channel របស់យើងខ្ញុំស្រាប់ខ្ញុំរីករាយនឹងធ្វើការពិភាក្សានិងដោះស្រាយជួយលោកអ្នកតាមដែលអាចធ្វើទៅបានជាចុងក្រោយបើសិនជាពេញចិត្តនៅវីដេអូខាងលើសូមកុំភ្លេចជួយចុច like និងចុច subscribe ចំពោះអ្នកដែលមកថ្មីផងដែរដើម្បីជាកម្លាំងចិត្តសម្រាប់ឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ